សង្គមស៊ីវិលបន្តយុទ្ធនាការទាមទារដោះលែងមេសហជីពលោករងជននិងសកម្មជនសង្គមចំនួន7នាក់ទៀតមន្ត្រីសង្ឃថាវត្តអារាមអាចរៀបចំកន្លែងប្រគេនចង្ហាន់ព្រះសង្ឃអំឡុងពេលពិធីបុណ្យភ្ជុំបិណ្ឌត្រឹមក្លោទ្វារវត្តដើម្បីទប់ស្កាត់ជំងឺ COVID-19 អង្គការមួយនៅប្រទេសថៃជួយសម្រួលដល់ពលករខ្មែរឲ្យបានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 សង្គមស៊ីវិលនិងជនជាតិដើមភាគតិចជំរុញរដ្ឋាភិបាលគ្រប់គ្រងចំណូលពីរ៉ែឲ្យមានតម្លាភាពនិងប្រសិទ្ធភាពរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតសាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានថ្ងៃនេះពុស្ដាចលនានេះជាទីមេត្រីតេតតងនឹងការឆ្លងរាលដាលជំងឺ COVID-19 អ្នកជំងឺ COVID-19 ចំនួន18អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីអ្នកស្លាប់កើនឡើងដល់ជាង 2,200 អ្នកហើយហើយចំពោះករណីអ្នកឆ្លងថ្មីវិញគឺមានជាង800អ្នកនៅក្នុងថ្ងៃដដែលនេះក្នុងនោះជាង100អ្នកគឺជាករណីដែលនាំចូលពីក្រៅប្រទេសចាប់គិតត្រឹមព្រឹកថ្ងៃទី27ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត 100,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានប្រមាណ 100,000 អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី26ខែកញ្ញាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋបានជាង 9,800,000 អ្នកក្នុងចំណោមអ្នកដែលត្រូវចាក់សរុប 100,000 អ្នកចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំរហូតដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង300,000អ្នកនៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត400,000អ្នកចាក់ដោយឡែកគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងជំងឺ COVID-19 នៅថ្ងៃទី27ខែកញ្ញាបានដាក់ឲ្យប្រើប្រាស់ផែនការសកម្មភាពសម្រាប់អនុវត្តគោលនយោបាយចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដូសជំរុញដើម្បីបង្កើនភាពស្វ័មប្រឆាំងនឹងមេរោគ COVID-19 ចាក់ផែនការសកម្មភាពនេះមានគោលបំណងកាត់បន្ថយការឆ្លងភាពធ្ងន់ធ្ងរនៃជំងឺការឈឺការសម្រាកព្យាបាលនៅមន្ទីរពេទ្យនិងអ្នកស្លាប់ដែលបណ្ដាលមកពីជំងឺ COVID-19 ចាប់ផែនការនេះគឺសំដៅទប់ទល់ទៅនឹងការគម្រាមកំហែងនៃមេរោគបំផ្លាញខ្លួនថ្មីថ្មីតាមរយៈការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដូសជំរុញទៅដល់ប្រជាពលរដ្ឋដែលមានអាយុចាប់ពី12ឆ្នាំឡើងទៅចាប់ផែនការសកម្មភាពនេះទទួលស្គាល់ថាដោយសារតែកម្ពុជាប្រើប្រាស់ជាទូទៅនៅវ៉ាក់សាំងចិនប្រភេទ Sinopharm និង Sinovac សម្រាប់ចាក់ដូសទី1ហើយដូសទី2ដូច្នេះកម្ពុជាអាចប្រឈមនឹងកង្វះវ៉ាក់សាំងសម្រាប់ដូសជំរុញដោយសារតែកម្ពុជាជ្រើសរើសយកវ៉ាក់សាំងប្រភេទដទៃចៅវ៉ាក់សាំងចិនទាំងពីរប្រភេទនេះក៏រងការរិះគន់ដែរថាគឺមិនសូវមានប្រសិទ្ធភាពចលនានេះជាទីមេត្រីតេតតនឹងវិបត្តិដោយសារតែជំងឺ COVID-19 នេះដែរចៅមន្ត្រីវិជ្ជសាស្ត្របារម្ភថាកម្ពុជានៅមិនទាន់អាចបើកទ្វារប្រទេសដើម្បីទទួលភ្ញៀវទេសចរបាននៅឡើយទេព្រោះករណីឆ្លងជំងឺ COVID-19 នៅតែមិនទាន់អាចគ្រប់គ្រងបាននៅឡើយបើទោះបីជាកម្ពុជាបានចាក់វ៉ាក់សាំងស្ទើរតែពេញផ្ទៃប្រទេសយ៉ាងណាក្តីចាប់គិតត្រឹមថ្ងៃទី26ខែកញ្ញាម្សិលមិញកម្ពុជាចាក់វ៉ាក់សាំងជូនពលរដ្ឋបានជាង13,000,000នាក់ឬជិត 100% ហើយប៉ុន្តែចំពោះវ៉ាក់សាំងទាំងនោះគឺប្រភេទវ៉ាក់សាំងចិនចាស់នៅក្នុងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះអត្រានៃអ្នកឆ្លងជំងឺ COVID-19 បានកើនឡើងទ្វេដងប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ូចវុធីថាកម្ពុជាត្រូវការរយៈពេលយូរនឹងការសិក្សាស៊ីជម្រៅបន្ថែមទៀតលើប្រសិទ្ធភាពនៃការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលបានចាក់ជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសមុននឹងបើកប្រទេសទទួលអ្នកខាងក្រៅព្រោះបច្ចុប្បន្ននេះកម្ពុជាកំពុងជួបការលំបាករួចទៅហើយនៅក្នុងការគ្រប់គ្រងករណីចម្លងនៅក្នុងសហគមន៍បើសិនជាយើងបើកឲ្យទេសចរបើកជើងមេឃឲ្យចូលទៅលាយយើងអត់ដឹងថាអ្នកណាឈឺអ្នកណាឈឺទេបាទហើយស្គមបីនៅក្នុងស្រុកយើងយើងគិតមើលអ្នកដែលចាក់ពីដូសហើយ3ដូសហើយនៅតែដូសទី3ហើយនៅតែគាត់ឈឺកន្លែងហ្នឹងហើយគួរណាតែយើងញែកយ៉ាងម៉េចយើងការពារយ៉ាងម៉េចហើយឲ្យមានលិខិតឆ្លងដែននៃយ៉ាងម៉េចដើម្បីទទួលស្គាល់ថាគាត់ជាចំណិតជនឬមួយជាជនជាតិមួយចូលមកស្រុកយើងក៏អត់មានឈឺអីទេអាហ្នឹងបានយើងជាពុតបើសិនជាមកប្រឡូកពុកពេញស្រុកទៀតខ្ញុំជឿថាយើងនឹងអាចមានហានិភ័យកាន់តែខ្លាំងឥឡូវហ្នឹងយើងគិតមើលគ្រាន់តែភ្ជុំបិណ្ឌប្រហែលថ្ងៃហ្នឹងទៅឆ្លងពេញវត្តអារាមទាំងអស់
ចាប់ប្រតិកម្មរបស់មន្ត្រីវិជ្ជាសរូបនេះធ្វើឡើងក្រោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងដោយភាពជឿជាក់ថាល្បឿននៃការចាក់វ៉ាក់សាំងនៅកម្ពុជានឹងធានាសុវត្ថិភាពទំនុកចិត្តនិងភាពជឿជាក់របស់ទេសចរជាតិនិងអន្តរជាតិឡើងវិញចាក់ថ្លែងនៅក្នុងសារលិខិតចុះថ្ងៃទី22ខែកញ្ញាសម្រាប់ទិវាទេសចរពិភពលោកខួបលើកទី41នៅថ្ងៃទី27ខែកញ្ញាលោកហ៊ុនសែនថ្លែងថាកន្លងមកទេសចរបានបំពេញតួនាទីយ៉ាងសំខាន់សម្រាប់កំណើនសេដ្ឋកិច្ចសង្គមប៉ុន្តែកម្ពុជារងផលប៉ះពាល់យ៉ាងខ្លាំងពីការធ្លាក់ចុះផ្នែកទេសចរដោយសារតែចំនួនអ្នកទេសចរអន្តរជាតិបានថយចុះដល់ទៅជាង 80% ដែលប៉ះពាល់ទៅដល់ការងារផ្ទាល់ជាង 110,000 នាក់លោកហ៊ុនសែនព្យាករថាទេសចរនឹងបន្តធ្លាក់ចុះទៅទៀតនៅក្នុងឆ្នាំ2021នេះចាត់ទោះជាយ៉ាងនេះក្តីលោកវិជ្ជាបណ្ឌិតអ៊ូចវុធីថាកម្ពុជាអាចស្វាគមន៍ភ្ញៀវទេសចរអន្តរជាតិបានតែក្នុងករណីដែលកម្ពុជាអាចគ្រប់គ្រងករណីឆ្លងនៅក្នុងស្រុកនិងបង្កើនប្រព័ន្ធប្រសិទ្ធភាពនៃការតាមដានអ្នកឆ្លងតាមអ្នកដែលឆ្លងដែនតាមគ្រប់ច្រកល្ហកតែប៉ុណ្ណោះលោកថាដើម្បីធ្វើដូច្នេះបានកម្ពុជាត្រូវការពេលវេលាយូរតទៅទៀតលោកអ្នកនាងជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាត់តាំងនឹងយុទ្ធនាការទាមទារឲ្យមានការដោះលែងលោករងជននិងសកម្មជនសង្គមឯនេះវិញចាក្រុមអង្គការសង្គមស៊ីវិលក្នុងស្រុកនៅក្នុងសប្តាហ៍នេះបានបន្តធ្វើយុទ្ធនាការបង្ហោះសារតាមបណ្ដាញសង្គម Facebook ទាមទារបន្ថែមទៀតឲ្យសមត្ថកិច្ចដោះលែងមេសហជីពលោករងជននិងសកម្មជនសង្គម7នាក់ទៀតចាសាច់ញាតិនិងសហជីពគាំទ្រយុទ្ធនាការនេះហើយពួកគេជំរុញរដ្ឋាភិបាលនិងតុលាការទម្លាក់ចោលបទចោទលើសកម្មជនទាំងអស់នោះដោយគ្មានលក្ខខណ្ឌចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមូណារ៉េតអំពីរឿងនេះនៅសប្តាហ៍ទី8នេះក្រមសង្គមស៊ីវិលបន្តលើកឡើងជាថ្មីអំពីការចាប់ខ្លួនប្រធានសហភាពសហជីពកម្ពុជានិងជាតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឆុនក្នុងបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងការចាប់ខ្លួនយុវជនសង្គមចំនួន7នាក់នៃក្រុមខ្មែរថាវរៈនិងសមាជិកនៃសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរដែលបានតវ៉ាដោយអហិង្សាជំទាស់ទៅនឹងការចាប់ខ្លួនលោករងឆុនកាលពីខែសីហានិងខែកញ្ញាឆ្នាំមុនក្រុមសង្គមស៊ីវិលនៅតែបង្ហាញការសោកស្ដាយចំពោះការចាប់ខ្លួនអ្នកទាំង8នាក់ព្រោះសកម្មភាពរបស់ពួកគេគ្រាន់តែចង់ការពារយុត្តិធម៌សង្គមនិងលើកកម្ពស់សិទ្ធិមនុស្សតែប៉ុណ្ណោះតែបែរជារងការគំរាមកំហែងបំផិតបំភ័យនឹងការចាប់ដាក់ពន្ធនាគារដោយអយុត្តិធម៌ទៅវិញកាលពីសប្តាហ៍មុនក្រុមសង្គមស៊ីវិលបានប្រៀបធៀបសកម្មភាពសង្គមរវាងអ្នកកំពុងជាប់ឃុំទាំង8នាក់ទៅនឹងសកម្មជនបរទេសដែលតែងតែទទួលបានការគាំទ្រនិងការលើកដំកើងនឹងការជួយជ្រោមជ្រែងពីអាជ្ញាធររដ្ឋរបស់គេយ៉ាងពេញទំហឹងនៅក្នុងសប្តាហ៍នេះក្រុមសង្គមស៊ីវិលមិនបន្តការប្រៀបធៀបបែបនេះទៀតទេក៏ប៉ុន្តែពួកគេបានលើកយកមតិរបស់សាច់ញាតិរបស់សកម្មជនទាំង8នាក់មកតាំងបង្ហាញនៅក្នុងរូបថតនៃយុទ្ធនាការលើកនេះសាច់ញាតិរបស់អ្នកទាំង8អ្នកនោះលើកឡើងស្រដៀងគ្នាថាសកម្មភាពរបស់សកម្មជនទាំងនោះគឺជាការការពារផលប្រយោជន៍ជាតិនិងទាមទារឲ្យរដ្ឋាភិបាលទម្លាក់បទចោទប្រឆាំងលើពួកគាត់អ្នកទាំង8អ្នកនោះមានលោករងឈុនដែលត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំពីបទចោទញុះញង់ដោយសារតែការបញ្ចេញមតិពីបញ្ហាព្រំដែនកម្ពុជាវៀតណាមអាយុវជនហ៊ុនវណ្ណៈស្ត្រីឈឿនដារាវីលោកថាឡាវីកញ្ញាអេងម៉ាឡៃហៅសូមេតាលោកមានព្រំមនីលោកមួងសុភ័ក្រនិងប្រដេជប្រគុនកាតសារាយពួកគាត់កំពុងទៅជាប់ឃុំបណ្ដោះអាសន្នជាង1ឆ្នាំមកហើយនៅក្នុងបាត់ចោតញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងការតវ៉ាទាមទារឲ្យតុលាការដោះលែងលោករងឈុននេះសាច់ញាតិរបស់អ្នកជាប់ឃុំគាំទ្រយុទ្ធនាការនេះនឹងស្នើសុំរដ្ឋាភិបាលនិងតុលាការទម្លាក់ចោលបទចោទនឹងដោះលែងសកម្មជនទាំង8នាក់នោះវិញបងស្រីរបស់កញ្ញាអេងម៉ាឡៃហៅសូមេតាគឺកញ្ញាអេងវ៉ាន់ឌីមិនចង់ឲ្យតុលាការបន្តឃុំខ្លួនសកម្មជនទាំង8នាក់នេះតទៅទៀតទេព្រោះកញ្ញាថាការឃុំខ្លួនដោយអយុត្តិធម៌ជាង1ឆ្នាំមកនេះបានបណ្ដាលឲ្យពួកគាត់ទ្រុឌទ្រោមសុខភាពជាខ្លាំងជាអាយធរសម្រាប់ពួកគាត់យុវជនទាំងអស់គ្នាពួកគាត់ធ្វើដើម្បីយុវជនចំនួនក្រោយហើយនិងសង្គមយើងទាំងណាវត្តជូអាស៊ីសរៃមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូននៅថ្ងៃទី27ខែកញ្ញាក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីមន្ត្រីរដ្ឋាភិបាលរូបនេះធ្លាប់បញ្ជាក់ថាយុទ្ធនាការនេះគឺជាសិទ្ធិរបស់អង្គការឯការសម្រេចក្តីបែបណាគឺជាឆន្ទានុសិទ្ធិរបស់មន្ត្រីតុលាការ
ចំណែកអង្គការសមាគមសហជីពនិងបណ្ដាញប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិឯណោះទៅវិញពួកគេជឿថាសំណុំរឿងអ្នកទាំង8អ្នកនេះគឺជាការបង្ក្រាបសម្លេងរិះគន់ជាជាងការអនុវត្តច្បាប់ក្រៅពីយុទ្ធនាការដែលរៀបចំឡើងដោយអង្គការសង្គមស៊ីវិលខាងសហជីពកម្មកររោងចក្រក៏ចូលរួមគាំទ្រការស្នើឲ្យដោះលែងអ្នកទាំង8រូបនេះដែរប្រធានសហព័ន្ធសហជីពស៊ីខាវឌូលោកគង់អាទិត្យឲ្យដឹងថាសហជីពនិងកម្មករមួយចំនួនបានចូលរួមទាមទារឲ្យដោះលែងលោករងឈុននិងសកម្មជនទាំងអស់ព្រោះពួកគាត់ជឿថាអ្នកទាំង8អ្នកនោះមិនមានកំហុសទេលោកមិនចង់ឲ្យមានការបន្តឃុំខ្លួនលោករងឈុនតទៅទៀតព្រោះការធ្វើបែបនេះវាជាអតិពលមិនល្អដល់សេរីភាពបញ្ចេញមតិរបស់សហជីពគាត់មានការភ័យឬក៏ចង់និយាយថាបារម្ភពីបណ្ដាសកម្មជនផ្សេងផ្សេងដែរអញ្ចឹងណាវាមិនប៉ះពាល់អីដល់វិស័យកាត់ដេរឯងទ្រង់ទ្រាយធំអីទេគាត់ថាវាប៉ះពាល់ដល់សេរីភាពក្នុងការបញ្ចេញមតិវាប៉ះពាល់ក្នុងការជំនឿឲ្យវាបានសេរីជាងមុនអីអញ្ចឹងណាគាត់វាធ្វើឲ្យមានការរៀងប៉ះពាល់ដល់អារម្មណ៍ពួកកម្មជនដូចខ្ញុំដូចអីអញ្ចឹងដែរអញ្ចឹងណាចាប់តាំងពីឆ្នាំ2020មករបបក្រុងភ្នំពេញបានបង្កើនការចាប់ខ្លួនអ្នករិះគន់ឡើងវិញគិតមកត្រឹមចុងខែកញ្ញានេះសមត្ថកិច្ចបានចាប់អ្នកនយោបាយសកម្មជនសង្គមនិងសិទ្ធិមនុស្សគ្រូបង្រៀនអ្នកការពារបរិស្ថានដាក់ឃុំនៅក្នុងពន្ធនាគារសរុបជិត90អ្នកទៅហើយដោយសារតែការអនុវត្តសិទ្ធិជាមូលដ្ឋានរបស់ពួកគាត់ចំនួននេះមិនទាន់រាប់បញ្ចូលទាំងជនរងគ្រោះពីការលបវាយរបស់ជនមិនស្គាល់មុខនិងជនរងគ្រោះកំពុងតរត់ភៀសខ្លួននោះទេអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិផងបានទាមទារឲ្យរដ្ឋាភិបាលដោះលែងសកម្មជនទាំងអស់ហើយត្រូវបញ្ឈប់អំពើរំលោភសិទ្ធិមនុស្សបែបនេះតទៅទៀតខ្ញុំបាទឈ្មោះណារ៉េតវិទ្យុអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោនចូលនៅនាងជាទីមេត្រីចានៅក្នុងឱកាសនេះចានេះខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចាការគ្រប់គ្រងរបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតនៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកអ្នកនាងចាមានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពមោះមុតជាបន្តទៅទៀតចាយើងខ្ញុំសូមអរគុណលោកអ្នកនាងទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែជោគជ័យបន្ថែមទៀតចាលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកការផ្សាយរបស់ Vithu Azizi Serai ចាតាមបណ្ដាញសង្គម Facebook និង YouTube នេះទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកនាងចាដើម្បីឲ្យការផ្សាយរបស់យើងនេះបានទៅដល់មនុស្សកាន់តែច្រើនចូលរនាងប្រិមត្តជាទីមេត្រីចាតតទៅនឹងស្ថានភាពរបស់ក្រមពលករខ្មែរដែលកំពុងតែធ្វើការនៅក្នុងប្រទេសថៃឯណោះវិញចាអង្គការមូលនិធិបណ្ដាញលើកកម្ពស់គុណភាពជីវិតពលករដែលហៅកាត់ថា LPN នៅក្នុងប្រទេសថៃនោះបានជួយសម្របសម្រួលដល់ពលករខ្មែរជាច្រើនអ្នកនៅក្នុងតំបន់នៅទីក្រុងបាងកកដើម្បីឲ្យបានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ចាអង្គការនេះបន្តអំពាវនាវដល់ពលរដ្ឋខ្មែរទាំងឡាយដែលជាពលករហើយមិនទាន់បានចាក់វ៉ាក់សាំងនោះអាចទៅតាក់ទងមន្ត្រីរបស់ខ្លួននៅក្នុងប្រទេសថៃដើម្បីសុំចុះឈ្មោះចាក់វ៉ាក់សាំងបានចាសសូមស្ដាប់សេចក្តីរាយការណ៍នេះរបស់លោកជាតិចំណានមន្ត្រីអង្គការសង្គមស៊ីវិលធ្វើការងារផ្នែកពលករបរទេសនៅប្រទេសថៃថ្លែងថាចាប់តាំងពីខែសីហារហូតមកអង្គការនេះបានជួយដល់ពលករខ្មែរចាក់វ៉ាក់សាំងការពារជំងឺ COVID-19 បានជាង 1,000 អ្នកហើយអង្គការនេះអាចជួយចាក់វ៉ាក់សាំងចំពោះពលករខ្មែរដែលរស់នៅទីក្រុងបាងកកនិងខេត្តជុំវិញប៉ុណ្ណោះប្រសិនបើពលករណាមិនទាន់បានចាក់វ៉ាក់សាំងពួកគេអាចទំនាក់ទំនងទៅតំណាងអង្គការ LPN តាមលេខទូរស័ព្ទ061-244-1550និង094-336-2615ដើម្បីជួយចុះឈ្មោះចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ដោយឥតគិតប្រាក់មន្ត្រីអង្គការមូលនិធិបណ្ដាញលើកកម្ពស់គុណភាពជីវិតពលករលោកតិតផូឡាប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី27ខែកញ្ញាថាគោលបំណងនៃការជួយពលករនេះដើម្បីជួយឲ្យពលករខ្មែរបានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ឲ្យបានគ្រប់គ្នាដើម្បីឲ្យពួកគេអាចធ្វើការនៅប្រទេសថៃប្រកបដោយសុវត្ថិភាពមន្ត្រីសង្គមស៊ីវិលរូបនេះបញ្ជាក់ថាឯកសារដែលពលករភ្ជាប់មកជាមួយដើម្បីចុះឈ្មោះចាក់វ៉ាក់សាំងរួមមានលិខិតឆ្លងដែនឬកាតព័រស៊ីជំពូនិងប័ណ្ណសម្គាល់ខ្លួនផ្សេងៗដែលចេញដោយតកែថៃ
ខាងអង្គការនឹងកំពុងឃើញថាជាសិទ្ធិរបស់ក្រុមហ៊ុនពលករមួយដែលគាត់ត្រូវតែមានត្រូវតែបានចាក់វ៉ាក់សាំងអញ្ចឹងហើយក្នុងនាមខ្ញុំជាតំណាងឲ្យខាងមូលនិធិក៏ខ្ញុំខំខ្នះខ្នាយដើម្បីទទួលឲ្យពួកគាត់ថតមុខឯកសារមុខអីមកលេខទូរស័ព្ទអីដើម្បីដាក់ចូលទៅឲ្យបានចាក់វ៉ាក់សាំងរបស់គ្នាព្រោះថាយើងឃើញថាគូវីដ-19នៅក្នុងប្រទេសថៃវាកំពុងអូសខ្លាំងអញ្ចឹងហើយគេសង្កត់ធ្ងន់ឲ្យយើងនឹងមានការចាក់វ៉ាក់សាំងកន្លងមកមានពលករខ្មែរជាច្រើនអ្នកចង់ចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នៅប្រទេសថៃប៉ុន្តែពួកគេពុំដឹងទៅតាក់ទងនៅស្ថាប័នណាដើម្បីចាក់វ៉ាក់សាំងនោះទេពលករខ្មែរធ្វើការរោងចក្រគ្រឿងអគ្គិសនីនៅខេត្តសមុទ្រប្រកានលោកជួនឌឿនថ្លែងថាពលករខ្មែរធ្វើការជាមួយលោកប្រមាណ20នាក់មិនទាន់ចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នៅឡើយទេពលករវ័យ37ឆ្នាំរូបនេះបញ្ជាក់ថាពួកគេបានស្វែងរកចាក់វ៉ាក់សាំងជាច្រើនថ្ងៃមកហើយប៉ុន្តែរកមិនបាននោះទេហើយមកមកអត់មានការទៅចាក់អត់ចាក់ហើយបងពីថាសូមមានមានឯកសារគ្រប់គ្រាន់មិនមានទៅលំទៅលានបានវាណាស់ទីប្រាក់បញ្ញារកចាក់ឡើងឡើងយកមកចូលចាក់មិនចង់ចាក់គុណមិននឹងចាក់រស់នៅកន្លែងណាទីចោះមកកន្លែងណាចាក់ទៅចាក់ជាមួយរឿងនេះវិសុអេស៊ីសេរីមិនអាចតាក់ទងមន្ត្រីស្ថានទូតខ្មែរប្រចាំប្រទេសថៃដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី27ខែកញ្ញាពលករខ្មែរធ្វើការសំណងនៅទីក្រុងបាងកកលោកឈុនសុខឿនប្រាប់ថានៅកន្លែងធ្វើការរបស់លោកមានពលករខ្មែរប្រមាណ50នាក់មិនទាន់ចាក់វ៉ាក់សាំងនៅឡើយទេលោកបន្តថាពលលោកចង់ចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ព្រោះលោកប្រួយបារម្ភពីសុខភាពដោយសារតែនៅកន្លែងពលលោកធ្វើការជាតំបន់ដែលមានការរាតត្បាតជំងឺ COVID-19 ខ្លាំងឃើញថាបើសិនតែមានអញ្ចឹងហ្នឹងគឺល្អមែនទែនដោយសារបងប្អូនពលករខ្មែរជាច្រើនដែលគាត់ជួនកាលទៅគាត់អត់ទៅមានសុខភាពដោយសារអត់បានចាក់ហើយគាត់ដែលគាត់អត់បានចាក់នេះគឺដោយសារគាត់ខ្លះគាត់ខ្លាចអស់លុយច្រើនបាទព្រោះយើងវាអត់មានតែរយៈក្នុងការចុះឈ្មោះយើឬក៏យើងអត់ដឹងអញ្ចឹងណាបងបាទហ្នឹងហើយគឺពេលនេះគឺខ្ញុំសង្ឃឹមថាអង្គការនេះគាត់ជួយដល់អពលកោខ្មែរជាច្រើនដែលមិនតាន់ចាក់ឲ្យគាត់បានចាក់គ្រប់គ្នាដើម្បីឲ្យមានសមត្ថភាពជាគាត់ពីជំងឺ COVID-19 ហើយខ្ញុំក៏ត្រេកអរណាស់ហើយខ្ញុំក៏បានឮថាគាត់មានថាអង្គការគាត់ជួយដល់ពលកោខ្មែរបាទតែបើសិនតើមានហ្នឹងគឺខ្ញុំនឹងតាក់ទងទៅបាទប្របាយការរបស់អង្គការសង្ត្រាឲ្យដឹងថាបច្ចុប្បន្នមានពលកោខ្មែរធ្វើការងារស្របច្បាប់និងមិនស្របច្បាប់ជិត2លាននាក់ដែលធ្វើការនៅប្រទេសថៃក្នុងចំណោមនោះកត្រឹមថ្ងៃទី6ខែកញ្ញាក្រសួងសុខាភិបាលថៃបានរកឃើញពលករខ្មែរជាង 23,000 នាក់ឆ្លងជំងឺ COVID-19 មន្ត្រីអង្គការ LPN លោកទិតផល្លាជឿថារហូតមកដល់ពេលនេះមានពលករខ្មែររាប់សែននាក់មិនទាន់បានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ដូច្នេះអង្គការរបស់លោកនៅតែបន្តជួយសម្រួលដល់ពលករដើម្បីចុះឈ្មោះចាក់វ៉ាក់សាំងរហូតដល់ចប់គម្រោងចាក់វ៉ាក់សាំងការពារជំងឺ COVID-19 របស់រដ្ឋាភិបាលថៃខ្ញុំបាទជាជំនាញវិទ្យុស៊ីសេរីពីរដ្ឋធានី Washingtonចូលនៅនេះជាទីមេត្រីនៅក្នុងរឿងនេះចានេះខ្ញុំមានសម្ភារផ្ទាល់មួយជាមួយនឹងមន្ត្រីដែលគាត់ជាអ្នកបកប្រែផងនិងជាអ្នកសម្របសម្រួលនៃអង្គការមូលនិធិបណ្ដាញលើកម្ពស់និងគុណភាពជីវិតពលករដែលហៅកាត់ថា LPN ចាគឺលោកទិតផល្លាចាលោកទិតផល្លាចូលមកជជែកនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅយប់នេះចាតាក់ទងទៅនឹងការអំពាវនាវរបស់អង្គការលោកឲ្យពលករខ្មែរដែលកំពុងតែធ្វើការនៅក្នុងប្រទេសថៃនឹងទៅចុះឈ្មោះដើម្បីបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ចាលោកចូលមកជជែកតាមប្រព័ន្ធទូរស័ព្ទចាជំរាបសួរលោកទិតផល្លាចាបាទលោកកាលីពីការខ្ញុំទេចា៎នឹងព្រីមិតអស៊ីសេរីទីក្រុងនឹងទីរបានបាទចា៎បានលើពីខាងលោកផល្លាលោកផល្លាតើដំណឹងនៃការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សម្រាប់ពលករហ្នឹងនឹងធ្វើនៅតំបន់ណាខ្លះទៅទូទាំងប្រទេសថៃតែម្ដងឬក៏បែងចែកតំបន់ណាដែរសម្រាប់ពលករខ្មែរទៅចុះឈ្មោះហ្នឹងចា៎ជាទូទៅការចាក់វ៉ាក់សាំងឲ្យពលករចំណាក់ស្រុកគឺឲ្យចាក់ទូទាំងប្រទេសបាទតែដោយសារខ្ញុំនៅទីក្រុងបាងកកនិងខេត្តជុំវិញទីក្រុងបាងកកចំនួន5គឺខ្ញុំបានទទួលពាក្យដើម្បីចុះឈ្មោះឲ្យពួកគាត់បានទទួលចាក់វ៉ាក់សាំងចា៎ដូច្នេះតើធ្វើយ៉ាងម៉េចទៅដើម្បីបានចុះឈ្មោះនឹងឬថាលោកអំពីវនីផងនឹងតើអ្នកណាខ្លះដែលអាចទៅចាក់វ៉ាក់សាំងបានចំពោះពលករខ្មែរដែលនៅប្រទេសថៃឬក៏ខេត្តជុំវិញប្រទេសទីក្រុងបាងកកដែលលោកបានលើកឡើងនឹងចា
បាទជាទូទៅពួកបងប្អូនពលករតម្រូវឲ្យគាត់មានមុខប៉ាសពតនិងលេខទូរស័ព្ទបើគាត់មិនមានប៉ាសពតសូមឲ្យគាត់មានប័ណ្ណទីជំពូនិងលេខទូរស័ព្ទឬក៏គេហៅថាប័ណ្ណលំទាបនិងលេខទូរស័ព្ទដាក់ឲ្យបញ្ជូនដល់ខ្ញុំនឹងបញ្ជូនចូលទៅខាងមូលនិធិដើម្បីចុះឈ្មោះឲ្យគាត់បានទទួលការចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នានោះចា៎ទីមួយគឺត្រូវមានលិខិតឆ្លងដែនហើយមួយទៀតហ្នឹងគឺគាត់ត្រូវមានប័ណ្ណការងារដែលហៅថាប័ណ្ណពណ៌ផ្កាឈូកហ្នឹងចុះចំពោះអ្នកដែលគាត់អត់មានមិនទាន់មានប័ណ្ណការងារពីព្រោះកន្លងមកហ្នឹងលឺថាពិបាកណាស់នៅក្នុងការទៅធ្វើប័ណ្ណការងារប័ណ្ណពណ៌ផ្កាឈូកហ្នឹងព្រោះដោយសារតែវិបត្តិជំងឺ Covid-19 ផងតម្លៃថ្លៃផងហើយខាងនិយោជកគឺថកែហ្នឹងក៏មិនបានជួយចេញថ្លៃដែរទៅធ្វើប័ណ្ណអីហ្នឹងផងតើយ៉ាងម៉េចនៅពេលដែលគាត់អត់មានប័ណ្ណពណ៌ផ្កាឈូកមិនទាន់បានហ្នឹងតើគាត់ធ្វើយ៉ាងម៉េចទៅចាចំពោះបងប្អូនដែលអត់ទាន់បានទទួលប័ណ្ណផ្កាឈូកគាត់មានបៃឡុងទបៀនដូចជាខ្ញុំបានជម្រាបខាងដើមគឺសូមឲ្យគាត់ប្រើបៃឡុងទបៀនបៃចុះឈ្មោះជាមួយនឹងក្រសួងកាងារហើយនឹងលេខទូរស័ព្ទគាត់អាចផ្ញើមកជាព័ត៌មានផ្ទាល់ខ្លួនរបស់ពួកគាត់ដើម្បីខ្ញុំបញ្ជូនទៅខាងអង្គការដើម្បីចុះឈ្មោះឲ្យពួកគាត់បានតែម្យ៉ាងទៀតសម្រាប់បងប្អូនដែលគាត់គ្មានឯកសារគឺជាការលំបាកមួយសម្រាប់បងប្អូនជាខ្លាំងបាទគឺមិនអាចទៅលងទបៀនឬក៏ទៅចុះឈ្មោះដើម្បីចាក់វ៉ាក់សាំងបានបាទចាផ្ញើទៅលោកទឹកផល្លានផ្ញើទៅតាមណាខ្លះបានចាខ្ញុំអាចទំនាក់ទំនងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទក៏បានហើយតាម LINE របស់ខ្ញុំបាទផ្ទាល់និង Facebook របស់ខ្ញុំផ្ទាល់ក៏បានដែរចាតាម LINE តាម Facebook ជាផ្ទាល់ខ្លួនឬក៏ជារបស់អង្គការលោកផ្ទាល់ខ្លួនតែម្ដងជា Facebook និង LINE ផ្ទាល់ខ្លួនរបស់ខ្ញុំបាទចាហើយលោកអាចបង្ហាញលេខទូរស័ព្ទលោកទេដើម្បីឲ្យងាយស្រួលដល់ក្រុមពលករគាត់តាក់ទងទៅលោកនឹងចាបាទចំពោះបងប្អូនពលករយើងដែលមានចំណាប់អារម្មណ៍ឬក៏ចង់ចាក់វ៉ាក់សាំងបាទអាចទំនាក់ទំនងមកលេខទូរស័ព្ទខ្ញុំខ្សែទី1គឺ09933665 ហើយមួយខ្សែទៀត061241550បាទអាចទំនាក់ទំនងមកខ្ញុំបាទបានចាលេខទូរស័ព្ទនឹងគឺមាននៅលើកញ្ចក់ផ្សាយរបស់អាស៊ីសេរីនៅពេលនេះតែម្ដងចាលោកទឹកផល្លាតាមកដល់ពេលនេះមានពលករចំនួនប្រមាណទៅហើយដែលលោកបានសម្របសម្រួលឲ្យចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 នឹងចាអាចវាតម្លៃឬក៏ប៉ាន់ប្រមាណប្រហែលទៅប្រហែលប្រមាណចាតាមការប៉ាន់ទៅការសម្របសម្រួលរបស់មុននីតិបណ្ដាញលើកកម្ពស់នឹងគុណភាពជីវិតពលករហៅកាត់ថា LPN គាត់បានខ្នាត់ខ្នែងដើម្បីសម្របសម្រួលឲ្យបងប្អូនពលករយើងបានចាក់វ៉ាក់សាំងហ្នឹងតាំងពីដើមខែសីហារហូតមកទល់បច្ចុប្បន្នបាទហើយក្នុងចំនួនហ្នឹងខ្ញុំក៏បានជាធ្វើសតិទេឲ្យបានត្រឹមត្រូវដែរគឺគាត់ផ្ញើមក20-30នាក់ឬ10នាក់5នាក់ខ្ញុំចេះថាដាក់ចុះឈ្មោះទៅបន្តដើម្បីឲ្យពួកគាត់បានទទួលការចាក់វ៉ាក់សាំងនឹងហើយក៏ពួកគាត់ក៏បានចាក់វ៉ាក់សាំងមជុលទី1មជុលទី2ជាច្រើនគ្នារួចមកហើយដែរបាទចាតើអាចថានៅសល់ចំនួនប្រមាណទៀតទេព្រោះថាមានអ្នកទៅធ្វើការច្រើនណាស់ខ្មែរដែលទៅធ្វើការនៅប្រទេសថៃនឹងហើយកំពុងតែចង់ចាក់វ៉ាក់សាំងនឹងចាបាទមកតាមដែលខ្ញុំដឹងប្រតិភិបងប្អូនយើងដែលគាត់មិនទាន់បានចាក់វ៉ាក់សាំងហ្នឹងក៏ចំនួនច្រើនដែរហើយក៏អ្នកដែលបានទទួលចាក់វ៉ាក់សាំងតាមរោងចក្រតាគ្រីផ្សេងផ្សេងហ្នឹងក៏បានចំនួនច្រើនដែរបាទតែបញ្ហាសម្រាប់ដែលបងប្អូនយើងគាត់មិនទាន់បានចាក់វ៉ាក់សាំងហ្នឹងគឺដូចខ្ញុំបានជម្រាបគឺពួកគាត់មិនមានប័ណ្ណធានារ៉ាប់រងសង្គមឬប័ណ្ណថាថាប្រកាន់សុខភាពអញ្ចឹងហើយគាត់លំបាកតែចំពោះបងប្អូនអញ្ចឹងមិនបាច់ព្រួយបារម្ភទេបើសិនណាបងប្អូនបានស្ដាប់ការផ្សាយវិទ្យុអសីសរៃឬក៏ការផ្សាយរបស់ខ្ញុំតាមទំព័រ Facebook បងប្អូនអាចទំនាក់ទំនងមកខ្ញុំបាទបានដាក់មុខប៉ាសពតនៅលេខទូរស័ព្ទឬក៏បានការជួបលេខទូរស័ព្ទឬក៏
បៃលងទានជាមួយក្រសួងការងារនិងលេខទូរស័ព្ទមកចំនឹងចុះឈ្មោះជូនដើម្បីឲ្យបងប្អូនបានចាក់វ៉ាក់សាំងបានគ្រប់គ្រប់គ្នាបាទចា៎ការចាក់វ៉ាក់សាំងនឹងជាការសម្របសម្រួលរបស់ក្រមអង្គការរបស់លោកនឹងគឺជាប្រភេទវ៉ាក់សាំងដែលផ្ដល់ឲ្យរដ្ឋាភិបាលថៃមិនចឹងចា៎បាទត្រង់នេះគឺជាការគណៈផ្នែករបស់មុននីតិឬក៏អង្គការហ្នឹងគាត់បានសុំតូតាពីរដ្ឋរាជរដ្ឋាភិបាលដែរបាទដើម្បីជួយសម្រួលដល់បងប្អូនពលករដែលគាត់មិនបានចាក់វ៉ាក់សាំងចា៎តាភិគីថៃទៀតឬក៏សហការគ្នារដ្ឋាភិបាលខ្មែរយើងដែរចំពោះរដ្ឋាភិបាលថៃបាទអូចាចាចុះជានេះវិញជាគំនិតរបស់លោកទឹកផល្លាវិញតើចំពោះអ្នកដែលគាត់គ្មានបានគ្មានឯកសារអីត្រឹមត្រូវទៅតើពួកគាត់ត្រូវធ្វើយ៉ាងម៉េចទៅដើម្បីឲ្យគាត់អាចបានទៅចាក់វ៉ាក់សាំងដែរនឹងចាមានមធ្យោបាយណាផ្សេងជួយពួកគាត់ទេចាត្រង់ចំណុចនេះខ្ញុំកំពុងតែប្រកាសជាមួយលោកប្រធានមូលនិធិដើម្បីសួរគាត់ថាចំពោះបងប្អូនដែលអត់មានឯកសារអីខ្លះឬអត់មានឯកសារអីខ្លះហ្នឹងគឺពួកគាត់អាចចាក់បានតាមរបៀបណាបាទថាអាចជួយពួកគាត់បានតាមរបៀបណាខ្ញុំកំពុងជជែកដោះស្រាយជាមួយគាត់រកដំណោះស្រាយជូនកន្លែងហ្នឹងដែរបាទចា៎ក្រៅទៅពីការសម្របសម្រួលផ្ដល់វ៉ាក់សាំងអីនេះតើអង្គការរបស់លោកនឹងបានជួយយ៉ាងណាខ្លះទៀតទៅដល់ក្រុមពលករដែរទេចា៎ដូចជាការផ្ដល់ស៊ីសំភារៈស្មៀងអាហារអីសម្រាប់សម្រួលការចាក់វ៉ាក់សាំងជាទូទៅខ្ញុំបាទនឹងមូលនិធិបានពំនាំយកស្បៀងអាហារឬក៏ថ្នាំសង្កូវក្នុងកំឡុងកូវីដហ្នឹងទៅចុះចែកជូនបងប្អូនពលករយើងស្ទើរតែគ្រប់ខេត្តបាទនៅក្នុងប្រទេសថៃរហូតដល់ជួយបងប្អូនដល់ខែចុងខែ7ខែកក្កដាឬថាដល់ខែសីហាហ្នឹងខាងខ្ញុំក៏បានចុះទៅជួយបងប្អូនពលករនៅតាមប្រវត្តិព្រំដែនកម្ពុជាថៃដែលពួកគាត់ជាប់គាំងដែលដោយសាររដ្ឋាភិបាលថៃហ្នឹងប្រកាសដាក់8ខេត្តជាប់ព្រំដែនថៃបាទក៏បានចុះទៅជួយពួកគាត់ដឹកស្បៀងអាហារតាមសង្កូវឲ្យយើងទៅចុះទៅចែកពួកគាត់តលដៃបាទចា៎ការចែកជាជំនួយផ្សេងផ្សេងមិនសង្គ្រោះបន្ទាន់នៅក្នុងពេលមានវិបត្តិជំងឺ Covid-19 ហ្នឹងលោកចុះទៅដោយខ្លួនឯងបានន័យថាយើងជ្រើសរើសទីតាំងគោលដៅយើងចុះទៅឬក៏របៀបដូចថាទទួលការស្នើសុំអីរបស់ពលករដែលគាត់ជួបការលំបាកនឹងដែរចា៎ត្រង់ចំណុចនេះខាងបងប្អូនពលករយើងគាត់ក៏បានស្នើសុំតាមរយៈបណ្ដាញក្រុមការងារហើយខាងអង្គការ LPN ក៏បានសហការជាមួយនឹងប្រធានអគ្គកុងស៊ុលនៅប្រចាំខេត្តប្រកែវដើម្បីឲ្យដឹងថាទីតាំងកន្លែងណាដែលមានបងប្អូនពលករកំពុងទទួលការលំបាកបាទគឺយើងសហការជាមួយកុងស៊ុលនៅប្រចាំចង្វាក់តាកែវដើម្បីចុះទៅចែកស្បៀងឬសម្ភារៈឆ្នាំពេទ្យជូនពួកគាត់បាទចា៎អរគុណច្រើនលោកទឹកផល្លាចាដែលបានផ្ដល់ការសម្ភាសន៍ដ៏មានសារៈសំខាន់សម្រាប់ពលករខ្មែរដែលកំពុងតែជួបការលំបាកហើយក្នុងវិបត្តិជំងឺ Covid-19 នឹងផងខ្វះខាតស្បៀងអាហារផងហើយនឹងកំពុងតែចង់ចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 នេះចាហើយជូនពរលោកសុខភាពល្អហើយជម្រាបលាលោកត្រឹមប៉ុណ្ណេះចាបាទបាទសូមប្រញាប់រីករាយបាទអរគុណបាទចូលនៅនាមជាទីមេត្រីលោកអ្នកកំពុងតែតាមដានការផ្សាយរបស់ VTV Asia សេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាប់ព័ត៌មានតាក់ទងទៅនឹងទំនាក់ទំនងរវាងកម្ពុជាវៀតណាមនិងឡាវវិញម្ដងចាក្រុមមេដឹកនាំគណៈបកកាន់អំណាចរបស់កម្ពុជាវៀតណាមនិងឡាវបដិញ្ញាពង្រឹងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនិងពិភាក្សាអំពីទិសដៅនៃកិច្ចសហប្រតិបត្តិការរបស់គណៈបកទាំង3ទៅថ្ងៃខាងមុខនៅក្នុងជំនួបផ្ទាល់មួយនៅទីក្រុងហាណូយប្រទេសវៀតណាមកាលពីថ្ងៃអាទិត្យម្សិលមិញចាំមេដឹកនាំនៃបកកាន់អំណាចទាំងនេះរួមមានលោកហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាលោកងវៀនហ្វូជុងដែលជាអគ្គលេខាធិការបកកុម្មុយនីសវៀតណាមនឹងលោកថងលួនស៊ីសូលីតតែជាអគ្គលេខាធិការបកប្រជាជនបដិវត្តឡាវ
ចានៅក្នុងជំនួបដែលមិនត្រូវបានប្រកាសឲ្យដឹងមុននោះមេដឹកនាំគណៈបកទាំង3ប្រទេសនេះបានឯកភាពរួមអំពីសារៈសំខាន់នៃទំនាក់ទំនងជាប្រពៃណីសាមគ្គីភាពនិងមិត្តភាពស្អិតល្មួតរវាងប្រទេសទាំង3ចាសសេចក្តីប្រកាសព័ត៌មានរបស់គណៈបកប្រជាជនកម្ពុជាបញ្ជាក់ថាមេដឹកនាំទាំង3បានឯកភាពបង្កើនកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យដោយអះអាងថាគឺដើម្បីផលប្រយោជន៍របស់ប្រជាជននៃប្រទេសនីមួយៗនៅក្នុងគោលដៅរក្សាសន្តិភាពនិងការអភិវឌ្ឍនៅក្នុងតំបន់និងនៅលើពិភពលោកចាប់បើទោះជាបែបណាក៏ឡងទៅអ្នកឃ្លាំមើលសង្គមនិងនយោបាយតែងតែស្នើឲ្យមេដឹកនាំបកកាន់អំណាចគឺលោកហ៊ុនសែនយកចិត្តទុកដាក់ពីផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋខ្លួននៅពេលដែលពួកគេសង្កេតឃើញថាកម្ពុជាគឺតែងតែចាញ់ប្រៀបវៀតណាមនិងឡាវនៅក្នុងទំនាក់ទំនងនេះជាពិសេសការរំលោភបំពានខ្សែបន្ទាត់ព្រំដែននិងការហូរចូលជនជាតិវៀតណាមខុសច្បាប់មកកម្ពុជាជាដើមជំនួបជាមួយមេដឹកនាំវៀតណាមនេះគឺធ្វើឡើងតែប្រមាណសប្តាហ៍ក្រោយពីប្រមុខការទូតចិនគឺលោកវ៉ាងយីបានមកធ្វើទស្សនកិច្ចនៅកម្ពុជានិងស្របពេលដែលទាំងកម្ពុជានិងឡាវរងការរិះគន់ថាកំពុងតែផ្អៀងខ្លាំងទៅរកប្រទេសកុម្មុយនីស្តចិនចលនានេះជាទីមេត្រីនៅក្នុងរឿងនយោបាយនេះដែរចលនានយោបាយត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាដែលត្រូវបានវៀតណាមលើកបន្ទប់ឲ្យកាន់អំណាចនៅកម្ពុជាក្រោយការដួលរលំរលាយនៃរបបខ្មែរក្រហមនោះហាក់បានងាកចេញបន្តិចម្ដងបន្តិចម្ដងពីឥទ្ធិពលរបស់ទីក្រុងហាណូយទៅចាប់យកទីក្រុងប៉េកាំងដែលជាគូវិវាទរបស់វៀតណាមនៅសមុទ្រចិនខាងត្បូងចាក្នុងពេលបច្ចុប្បន្ននេះទីក្រុងប៉េកាំងកំពុងតែមានប្រៀបខ្លាំងជាងវៀតណាមនៅក្នុងការអូសទាញលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាឲ្យទៅកាន់តែស្និទ្ធជាមួយចិនចាតើនៅពេលខាងមុខកម្ពុជានៅក្រោមការដឹកនាំរបស់លោកហ៊ុនសែនអាចបោះបង់វៀតណាមទាំងស្រុងដោយងាកទៅចាប់ចិនដែរឬទេចាសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចលនានេះជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបដិញ្ញាជិតនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិលើកទី76ដែលធ្វើឡើងតាមប្រព័ន្ធវីដេអូថានឹងការពារសន្តិភាពសន្តិសុខនិងការលើកស្ទួយសិទ្ធិស្ត្រីជាដើមក្រៅពីនេះលោកអះអាងថានឹងដោះស្រាយបញ្ហាប្រឈមនានានៅក្នុងតំបន់នៅពេលលោកធ្វើជាប្រធានអាស៊ាននៅឆ្នាំក្រោយចតាលោកហ៊ុនសែននឹងដោះស្រាយបញ្ហាប្រឈមនានាដោយរបៀបណាស្របពេលដែលកម្ពុជាធ្លាប់រងការរិះគន់ជាខ្លាំងថាបានដឹកនាំកិច្ចប្រជុំកំពូលអាស៊ានកាលពីពេលកន្លងទៅនេះដើម្បីតែជួយការពារផលប្រយោជន៍យុទ្ធសាស្ត្ររបស់ចិននៅក្នុងតំបន់ចាសសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍ផ្ទាល់មួយរបស់លោកទីនសាការីយ៉ាជាមួយនឹងអ្នកជំនាញកិច្ចការអន្តរជាតិនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចលនានេះទីមេត្រីតេតតនឹងការការពារធនធានធម្មជាតិសម្រាប់ជនជាតិដើមភាគតិចឯណោះវិញចាំមន្ត្រីសង្គមស៊ីវិលនិងជនជាតិដើមភាគតិចភ្នំក្នុងខេត្តមណ្ឌលគិរីអំពាវនាវឲ្យរដ្ឋាភិបាលគ្រប់គ្រងចំណូលពីរ៉ែមាសឲ្យមានតម្លាភាពនិងមានប្រសិទ្ធភាពខ្ពស់ជៀសវាងអំពើពុករលួយព្រមទាំងធ្វើយ៉ាងណាបញ្ជៀសផលប៉ះពាល់បរិស្ថាននិងសង្គមចាការលើកឡើងនេះបន្ទាប់ពីក្រុមហ៊ុនអូស្ត្រាលីឈ្មោះថា Renaissance Mineral ដែលទទួលសិទ្ធិធ្វើវិនិយោគពីរដ្ឋាភិបាលកម្ពុជារករ៉ែមាសនៅក្នុងតំបន់អូខ្វៅនៅក្នុងខេត្តមណ្ឌលគិរីនោះបានចម្រាញ់រ៉ែមាសបានជាង500គីឡូក្រាមគិតត្រឹមរយៈពេល3ខែចុងក្រោយនេះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះជនជាតិដើមភាគតិចភ្នងនៅមន្ត្រីសង្គមស៊ីវិលសាទរលទ្ធផលចម្រាញ់រ៉ែមាសរបស់ក្រុមហ៊ុនអូស្ត្រាលីនេះក៏ប៉ុន្តែពួកគេស្នើឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ខ្ពស់គ្រប់គ្រងចំណូលពន្ធប្រកបដោយតម្លាភាពសុចរិតភាពនិងគណនេយ្យភាពនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកពេជ្រពិសីយល់ថារដ្ឋាភិបាលត្រូវធានាពីតម្លាភាពនិងសុចរិតភាពនៃការប្រមូលពន្ធរ៉ែមាសទាំងនេះធ្វើយ៉ាងណាប្រុងប្រយ័ត្នឱ្យបានខ្ពស់ទប់ស្កាត់មិនឱ្យមានអំពើពុករលួយនិងភាពមិនប្រក្រតីនានាទាក់ទងទៅនឹងការគ្រប់គ្រងចំណូលពន្ធជាតិលោកបញ្ញុលថាប្រាក់ចំណូលពន្ធពីរ៉ែមាសគឺជាចំណូលពន្ធជាតិបន្ថែមថ្មីមួយទៀតដែលជារបស់ពលរដ្ឋទាំងអស់គ្នាដែលបានមកពីធនធានធម្មជាតិហើយថាបើសិនបើគ្រប់គ្រងដោយគ្មានតម្លាភាពនោះទេនោះកម្ពុជានឹងបាត់បង់រ៉ែមាសដ៏មានតម្លៃមហាសាល
លោកបញ្យលថាប្រសិនបើការទាញយករ៉ែមាសធ្វើឡើងដោយគ្មានការប្រុងប្រយ័ត្ននិងខ្វះតម្លាភាពនោះនឹងអាចធ្វើឲ្យចំណូលជាតិបាត់បង់និងបង្កឲ្យកម្ពុជាគ្មានឯករាជ្យហិរញ្ញវត្ថុជាដើមថវិកាដែលចេញពីរ៉ែជាថវិការបស់ពលរដ្ឋជាថវិកាដែលសល់ទុកមករាប់ពាន់រាប់លានឆ្នាំពីធម្មជាតិហ្នឹងអញ្ចឹងបើសិនជាយើងគ្រប់គ្រងវាអត់មានសេដ្ឋភាពទេហើយមានការបាត់បង់ប្រាក់ត្រឡប់មកវិញព្រោះយើងដឹងហើយកម្រិតនៃមាសមានកំណត់ខ្ញុំគិតថាអនុសាសន៍សំខាន់មួយគឺយើងប្រមូលគ្រប់នៅចំណូលចេញពីមាសហ្នឹងបាទកុំឲ្យមានការបាត់បង់មន្ត្រីសង្គមសិវរុនេះបន្ថែមថារដ្ឋាភិបាលត្រូវបង្ហាញភាពច្បាស់លាស់ប្រើប្រាស់ប្រាក់ចំណូលពន្ធរ៉ែមាសដោយឆ្លាតវៃបំផុតនិងជំរុញឲ្យមានការវិនិយោគសាធារណៈដូចជាទឹកចរន្តអគ្គិសនីនិងការតភ្ជាប់ផ្លូវថ្នល់សេដ្ឋកិច្ចជាដើមលោកបន្ថែមថារដ្ឋាភិបាលគួរតែប្រើប្រាស់កញ្ចប់ថវិកាជាតិមួយផ្នែកដែលបានមកពីចំណូលរ៉ែមាសយកទៅអភិវឌ្ឍសហគមន៍នៅមូលដ្ឋានធ្វើយ៉ាងណាឲ្យជនជាតិដើមភាគតិចភ្នងរស់នៅតំបន់នោះទទួលបានផលប្រយោជន៍ពេញលេញដូចជាតាមរយៈការកសាងផ្លូវសាលារៀនមន្ទីរពេទ្យបណ្ដាញអគ្គិសនីនិងអណ្ដូងទឹកជាដើមលោកបញ្ជាក់ថាបញ្ហាទាំងនេះនឹងអាចអនុវត្តបានដោយជោគជ័យបើរដ្ឋាភិបាលបានព្រមព្រៀងគ្នាជាមួយក្រុមហ៊ុននិងភាគីពាក់ព័ន្ធជាការអនុវត្តដែលល្អគឺធម្មតាកាលណារ៉ែនឹងស្ថិតនៅក្នុងតំបន់ណាមួយហើយមានបុរដ្ឋនៅតំបន់ហ្នឹងភាគលៀបមួយចំនួនហ្នឹងគេត្រូវចាប់សម្រាប់ការអភិវឌ្ឍតំបន់ហ្នឹងទី1ទី2គឺសម្រាប់បុរដ្ឋតំបន់ហ្នឹងដែរដើម្បីធានាថាពួកគាត់ប្រជាជនជាតិដើមភាគតិចក្តីជាបុរដ្ឋខ្មែរក្តីដែលនៅតំបន់ហ្នឹងគឺអាចទទួលផលចេញពីរ៉ែដែលគាត់បានរស់នៅជាមួយយូរហើយហ្នឹងបាទវិសុវស៊ីស្រីមិនអាចតាកតងសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលលោកយុសមនីរតបាននៅឡើយទេនៅថ្ងៃទី27ខែកញ្ញាព្រោះទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើកចំណែកឯអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានក៏មិនអាចតាកតងបានដែរនៅថ្ងៃដដែលនេះក៏ប៉ុន្តែអគ្គនាយកនៃអគ្គនាយកដ្ឋានធនធានរ៉ែនៃក្រសួងរ៉ែនិងធម្មពលលោកអឹងឌីបូឡាបានប្រាប់កាសែតក្នុងស្រុកកាលពីពេលថ្មីៗនេះថាក្រុមហ៊ុននេះបានបំពេញបែបបទតាមនីតិវិធីគយនិងបាននាំចេញដុំមាស7ជើងស្មើនឹងទម្ងន់ជាង250គីឡូក្រាមដើម្បីយកទៅបន្សុទ្ធជាមាសសុទ្ធនៅប្រទេសអូស្ត្រាលីលោកបញ្ជាក់ថាក្រុមហ៊ុនទើបតែចម្រាញ់រ៉ែមាសចំនួន46ដុំដែលស្មើនឹងប្រមាណ522គីឡូក្រាមក៏ប៉ុន្តែលោកមិនបញ្ជាក់លម្អិតថាតើទំហំដុំមាសទាំងនេះនឹងបងពុនចូលរត់ចំនួនប្រមាណនោះទេជុំវិញរឿងនេះជនជាតិដើមភាគតិចភ្នំអំពីនៅរដ្ឋាភិបាលយកចំណូលដែលទទួលបានពីវិស័យរ៉ែមាសនេះមកអភិវឌ្ឍស្ថានភាពផ្លូវឲ្យមានគុណភាពនិងស្តង់ដារពីទីរួមខេត្តមណ្ឌលគិរីឆ្ពោះទៅតំបន់អូរខ្វៅស្ថិតនៅក្នុងឃុំចុងផ្លាស់ស្រុកកៅសីមាព្រោះបច្ចុប្បន្ននេះពួកគេថាពលរដ្ឋលំបាកធ្វើដំណើរតាមផ្លូវនេះដោយមានភូមិល្បាប់នៅរដូវវស្សានិងមានដីហុយខ្លាំងនៅរដូវប្រាំងអ្នកភូមិរំពឹងថារដ្ឋាភិបាលនឹងទាញយកប្រយោជន៍ពីអាជីវកម្មរ៉ែមាសនេះឲ្យបានត្រឹមត្រូវនិងបណ្ដុះបណ្ដាលយុវជននៅក្នុងខេត្តមណ្ឌលគិរីធ្វើជាកម្មករជំនាញនៅក្នុងវិស័យនេះដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ពួកគេសមាជិកបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នំខេត្តមណ្ឌលគិរីលោកស្រីរឿងហឺនឲ្យដឹងថាក្រុមហ៊ុននេះមិនអនុញ្ញាតឲ្យពលរដ្ឋមូលដ្ឋានធ្វើជាកម្មករជំនាញនោះទេព្រោះពលរដ្ឋភាគច្រើនខ្វះចំណេះដឹងនិងមិនចេះអក្សរលោកស្រីមើលឃើញថាក្រុមហ៊ុននេះគ្រប់គ្រងការសំណល់និងចម្រាញ់រ៉ែមាសបានល្អមិនដូចក្រុមហ៊ុនចិនឈ្មោះរងឆេងនោះទេហើយផលប៉ះពាល់ធនធានធម្មជាតិនិងបរិស្ថានក៏មានតិចតួចគឺចង់ឲ្យខាងរដ្ឋាភិបាលហ្នឹងជួយសាងសង់សាលាមន្ទីរពេទ្យឬក៏ជួយបញ្ជូនគ្រូបង្រៀនថែមសម្រាប់ក្មេងចំនួនក្រោយនៅទីហ្នឹងហើយជួយផ្ដល់ជាប្រាក់ចំណូលទៅដល់ប្រជាពលរដ្ឋនៅទីនោះផងដែរពីព្រោះពួកគាត់ធ្វើតែស្រែចម្ការក្រៅពីនោះគឺចិញ្ចឹមគោក្របីតែអញ្ចឹងគាត់អត់មានចំណូលអីក្រៅពីនោះទេហើយក្រុមហ៊ុនហ្នឹងគឺมันអាចយកប្រជាពលរដ្ឋនៅកន្លែងនោះធ្វើការទេរបាយការណ៍របស់រដ្ឋបាលសាលាខេត្តមណ្ឌលគិរីបង្ហាញថានៅខេត្តនេះមាន10ក្រុមហ៊ុនឬស្មើនឹង11អាជ្ញាប័ណ្ណទទួលសិទ្ធិសិក្សាស្រាវជ្រាវរ៉ែស្ថិតនៅក្នុងភូមិសាស្ត្រខេត្តនេះក៏ប៉ុន្តែក្នុងចំណោម10ក្រុមហ៊ុននោះមានតែ2ក្រុមហ៊ុនប៉ុណ្ណោះបានរកឃើញបរិមាណរ៉ែមាសគឺក្នុងនោះមានក្រុមហ៊ុនចិនរងឆេងនិងក្រុមហ៊ុនអូស្ត្រាលីរឺណេសង់លើពីនេះទៀតខេត្តមណ្ឌលគិរីក៏មានសក្តានុពលរ៉ែជាច្រើនប្រភេទរួមមានរ៉ែមាសសំណនិងរ៉ែបុកស៊ីតជាដើមអភិបាលខេត្តមណ្ឌលគិរីលោកស្វាយសំៀងធ្លាប់លើកឡើងថាអាជីវកម្មរ៉ែទាំងនេះនឹងនាំមកនូវចំណូលសេដ្ឋកិច្ចជូនជាតិរួមចំណែកដល់ការអភិវឌ្ឍខេត្តមណ្ឌលគិរីឲ្យកាន់តែប្រសើរឡើងលោកអាងថាបច្ចុប្បន្នក្រុមហ៊ុនទាំងពីរនេះបានជួយដោះស្រាយបញ្ហាខ្វះខាតនៅតាមមូលដ្ឋានមួយចំនួនរួមមានដូចជាអណ្ដូងទឹកមន្ទីរពេទ្យផ្លូវនិងស្ពានជាដើម
មកដល់ពេលនេះគឺមានក្រុមហ៊ុនរ៉ឺនីសងរបស់អូស្ត្រាលីដែលក្រុមហ៊ុននេះគាត់បានសិក្សាជាយូរឆ្នាំហើយហើយអាចគាត់នឹងធ្វើអាជីវកម្មនៅក្នុងឆ្នាំ2020នេះឬក៏2021នៅពេលដែលគាត់រៀបចំនៅខ្សែសង្វាក់ផលិតកម្មគាត់រួចរាល់ទី2គឺអាចមានក្រុមហ៊ុនចិនមួយរងឆេងក្រុមហ៊ុននោះក៏គាត់បានសិក្សាហើយហើយគាត់នឹងអាចនឹងអាជ្ញាប័ណ្ណធ្វើអាជីវកម្មនៅក្នុងឆ្នាំ2020ឬ2021នេះជុំវិញរឿងនេះទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នំលោកគ្រឿងដុល្លារយល់ថារដ្ឋាភិបាលគួរតែចរចាជាមួយក្រុមហ៊ុនស្ថាបនាផ្លូវដើម្បីប៉ះប៉ូវផ្លូវចិត្តរបស់ពលរដ្ឋដែលទទួលរងផលប៉ះពាល់ពីអាជីវកម្មរ៉ែមាសនេះលោកថាពរដ្ឋនៅតែព្រួយបារម្ភពីផលប៉ះពាល់បរិស្ថានដោយសារកន្លងមកមានរឿងរ៉ាវអាស្រ័យជាច្រើនពាក់ព័ន្ធនៅអំពើពុករលួយនិងផលប៉ះពាល់បរិស្ថានដូចជាករណីពុលទឹកអូរបណ្ដាលឲ្យពរដ្ឋស្លាប់និងគោក្របីជាច្រើនក្បាលងាប់ដោយសង្ស័យថាក្រុមហ៊ុនចិនរងឆេងបង្ហូរកាកសំណល់ចូលទឹកអូរធម្មជាតិគាត់ខ្លាចថាអាជីពពលហ្នឹងវាហូរចេញពីទំនប់របស់ក្រុមហ៊ុនហ្នឹងទី2គេបាត់បង់ប្រធានធម្មជាតិហើយការប្រើប្រាស់រ៉ែហ្នឹងវាមិនចំគោលដៅវាធ្វើឲ្យមានអំពើពុករលួយច្រើនរាល់ថ្ងៃអញ្ចឹងណាកាលពីអំឡុងខែមិថុនាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាកម្ពុជាអាចផលិតមាសសុទ្ធជាលក្ខណៈឧស្សាហកម្មបានប្រមាណ3តោននៅក្នុងមួយឆ្នាំពីចម្រុករ៉ែនៅតំបន់អូខ្វៅស្រុកកៅសីមាខេត្តមណ្ឌលគិរីលោកអាហាងថាផលិតកម្មរ៉ែមាសនេះអាចផ្ដល់ចំណូលដុលជាមធ្យមប្រមាណជិត200លានដុល្លារនៅក្នុងមួយឆ្នាំហើយរដ្ឋអាចរកចំណូលចូលថវិកាជាតិបានពីសួយសារនិងសារពើពន្ធផ្សេងៗជាមធ្យមប្រមាណ40លានដុល្លារនៅក្នុងមួយឆ្នាំកាលពីឆ្នាំ2018ពលរដ្ឋរស់នៅខេត្តកាចេះនិងខេត្តមណ្ឌលគិរីជិត20នាក់បានស្លាប់និងជាង400នាក់បានធ្លាក់ខ្លួនឈឺដោយសារតែពុលទឹកអូរនិងទឹកប្រេកដែលសង្ស័យថាបង្កមកពីការបង្ហូរកាកសំណល់គីមីជាតិស៊ីយ៉ានីតពីសំណាក់ក្រុមហ៊ុនរុករករ៉ែមាសរបស់ចិនមួយឈ្មោះរងឆេងដែលធ្វើអាជីវកម្មរ៉ែមាសនៅក្នុងខេត្តមណ្ឌលគិរីជាប់ភូមិសាស្ត្រខេត្តកាចេះលើពីនេះទៀតនៅឆ្នាំ2018និងឆ្នាំ2019គោក្របីរបស់ពលរដ្ឋរស់នៅឃុំចុងផ្លាស់ស្រុកកៅសីមារាប់រយក្បាលងាប់ជាបន្តបន្ទាប់សង្ស័យពុលទឹកអូរដែលក្រុមហ៊ុនចិនរងឆេងបង្ហូរកាកសំណល់ចូលករណីនេះពលរដ្ឋរាប់រយនាក់ធ្លាប់បានប្តឹងមេដាយស្នើឲ្យអាជ្ញាធរមូលដ្ឋានដោះស្រាយរឿងនេះនិងផ្ដល់សំណងសម្រុំក៏ប៉ុន្តែពុំទទួលបានលទ្ធផលអ្វីឡើយខ្ញុំបានមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonវិភាគចាលោកនាងជាទីមេត្រីចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាដែលត្រូវបានវៀតណាមលើកបន្ទប់ឲ្យកាន់អំណាចនៅក្រោយការដួលរលំទៅនៃរបបខ្មែរក្រហមនោះហាក់បានងាកចេញបន្តិចម្ដងពីឥទ្ធិពលរបស់ទីក្រុងហាណូយទៅចាប់យកទីក្រុងប៉េកាំងដែលជាដៃគូវិវាទរបស់វៀតណាមនៅសមុទ្រចិនខាងត្បូងចតើនៅពេលខាងមុខកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនអាចបោះបង់វៀតណាមទាំងស្រុងហើយងាកទៅចាប់ចិនដែរឬទេចាសសូមស្ដាប់បទវិភាគមួយរបស់លោកសេចក្ដីបណ្ឌិតអំពីរឿងនេះក្រោយការដួលរលំនៃរបបខ្មែរក្រហមនៅដើមឆ្នាំ1979លោកហ៊ុនសែនដែលកាលនោះទើបតែមានអាយុ27ឆ្នាំមិនត្រូវបានមេដឹកនាំវៀតណាមលើកបន្ទប់ឲ្យកាន់តំណែងក្នុងជួរថ្នាក់ដឹកនាំកំពូលនៃរបបថ្មីគឺរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានោះទេរហូតដល់ថ្ងៃទី14ខែមករាឆ្នាំ1985ទើបលោកទទួលបានតំណែងជានាយករដ្ឋមន្ត្រីជាផ្លូវការជាតំណែងដែលលោកបានកាន់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះតាមការលើកឡើងរបស់លោកប៉ែនសុវណ្ណដែលជាអតីតនាយករដ្ឋមន្ត្រីកម្ពុជាមុនលោកចាន់ស៊ីនិងលោកហ៊ុនសែនបានឲ្យដឹងថាវៀតណាមជ្រើសរើសលោកហ៊ុនសែនឲ្យកាន់តំណែងកំពូលនៅពេលនោះក៏ដោយសារតែលោកហ៊ុនសែនគឺជាអ្នកនយោបាយស្មោះត្រង់នឹងប្រទេសវៀតណាមលោកប៉ែនសុវណ្ណបានរៀបរាប់នៅក្នុងសៀវភៅរបស់គាត់ថាគឺលោកហ៊ុនសែននេះឯងគឺជាអ្នកចូលរួមគំនិតជាមួយនឹងវៀតណាមចាប់ខ្លួនលោកបញ្ជូនទៅដាក់គុកនៅប្រទេសវៀតណាមក្នុងឆ្នាំ1981ដោយសារតែលោកប្រឆាំងនឹងគោលនយោបាយរបស់វៀតណាមនៅកម្ពុជាហើយលោកហ៊ុនសែននេះឯងជាអ្នកចោទលោកប៉ែនសុវណ្ណថាជាអ្នកមានចិត្តចង្អៀតចង្អល់ចំពោះវត្តមាននៃជនជាតិវៀតណាមនៅក្នុងទឹកដីប្រទេសកម្ពុជាបាននិយាយអំពីទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលចិននៅពេលនេះវិញលោកហ៊ុនសែនស្អប់ចិនខ្លាំងណាស់នៅក្នុងសំណេរមួយកាលពីឆ្នាំ1988លោកហ៊ុនសែនបានថ្កោលទោសចិនថាចិន
ជារឹសគល់នៃអង្គើសោកនិតកម្មទាំងឡាយនៅកម្ពុជាចំណែកជនជាតិចិននៅពេលនោះបានលួចរៀនភាសាជនជាតិខ្លួនឯងដោយសំងាត់ព្រោះថារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបានហាមឃាត់មិនអោយមានការផ្សព្វផ្សាយវប្បធម៌ចិននៅកម្ពុជានោះទេខណៈដែលសាលារៀនភាសាចិនក៏ត្រូវបានរដ្ឋាភិបាលរបបនោះដាក់បំរាមមិនអោយដំណើរការឡើយប៉ុន្តែជំហររបស់លហ៊ុនសែនដែលធ្លាប់ប្រឆាំងចិន បានផ្លាស់ប្ដូរនៅក្រៅព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ1947ហើយចិនដែលធ្លាប់ត្រូវបានលោកហ៊ុនសែនថ្កោលទោសថាជារឹសគល់នៃបញ្ហានៅកម្ពុជាក៏បានងាកមកគាំទ្រលោកហ៊ុនសែនពេញទំហឹងវិញដែរក្នុងពេលដែលសហគមន៍អន្តរជាតិនាំគ្នាថ្កោលទោសលោកហ៊ុនសែនរឿងធ្វើរដ្ឋប្រហារទម្លាក់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិដែលជានាយករដ្ឋមន្ត្រីទី1កើតឡើងពីការបោះឆ្នោតស្របច្បាប់ចិន ក៏ជាប្រទេសដំបូងគេបង្អស់បានចេញមុខទទួលស្គាល់ភាពស្របច្បាប់របស់រដ្ឋាភិបាលលោកហ៊ុនសែននៅមុនពេលងាកមកគាំទ្រលោកហ៊ុនសែនចិនធ្លាប់ជាអ្នកគាំទ្រដ៏មុតមាំមួយរបស់គណៈបកហ្វុនស៊ិនប៉ិចតាំងពីទសវត្សរ៍ឆ្នាំ1980ដែលជាចលនាមួយប្រឆាំងនឹងរបបក្រុងភ្នំពេញរហូតដល់មុនរដ្ឋប្រហារឆ្នាំ1966កើតឡើងមូលហេតុចិនសម្រាប់ចិត្តបោះបង់ចោលព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិនៅក្រោយពេលរដ្ឋប្រហារដោយសារតែចិនមិនរំពឹងថាព្រះអង្គម្ចាស់អង្គនេះអាចវិលត្រឡប់មកកាន់អំណាចដោយដើមវិញឡើយបន្ថែមពីលើនេះហើយប្រហែលជាមូលហេតុសំខាន់បំផុតនោះអ្នកជំនាញថាគឺចិននៅមានមន្ទិលអំពីភាពស្មោះត្រង់របស់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិចំពោះប្រទេសចិនដោយសារតែព្រះអង្គម្ចាស់ ធ្លាប់ជាអ្នកគង់នៅនិងរៀនសូត្រនៅក្នុងប្រទេសលោកខាងលិចជាអ្នកប្រជាធិបតេយ្យហើយក៏ជាអ្នកនយោបាយដែលចូលចិត្តមានទំនាក់ទំនងល្អទាំងជាមួយសហរដ្ឋអាមេរិកនិងប្រទេសនៅក្នុងទ្វីបអឺរ៉ុបចាប់តាំងពីពេលនោះមកចំណងទំនាក់ទំនងរវាងលោកហ៊ុនសែននិងអ្នកនយោបាយចិនកាន់តែល្អប្រសើរនិងរឹតតែរឹងមាំឡើងរឹងមាំឡើងរហូតដល់លោកហ៊ុនសែនប្រកាសចាត់ ទុកចិត្តបំផុតរបស់កម្ពុជាខណៈដែលប្រធានាធិបតីចិនលោកស៊ីជីនពីងក៏បានចាត់ទុកកម្ពុជាថាជាមិត្តដៃថែរបស់ចិនភាពជិតស្និទ្ធរវាងលោកហ៊ុនសែននិងចិនជាការពិតណាស់ជាការបញ្ជូនសារដ៏អាម៉ាស់មួយសម្រាប់ប្រទេសវៀតណាមដែលធ្លាប់ជាអ្នកជួយជ្រោមជ្រែងលើកបន្ទុកលោកហ៊ុនសែនឲ្យឡើងកាន់អំណាចភាពអាម៉ាស់ ដែលត្រូវបានគេមើលឃើញថាធ្ងន់ធ្ងរបំផុតមួយរបស់រដ្ឋាភិបាលវៀតណាមនៅចំពោះមុខទំនាក់ទំនងកម្ពុជាចិនគឺជំហររបស់កម្ពុជាលំអៀងខ្លាំងទៅរកភាគីចិននៅក្នុងចំនួនសមុទ្រចិនខាងត្បូងដែលមានវៀតណាមជាដៃគូចំនួនជាមួយនឹងចិនលោកហ៊ុនសែនហាក់មិនបានរវីរវល់ឡើយអំពីផលប្រយោជន៍របស់វៀតណាមនៅសមុទ្រចិនខាងត្បូងការរាំងខ្ទប់មិនឲ្យអាស៊ានចេញសេចក្តីថ្លែងការណ៍រួមនៅឆ្នាំ 2012គឺជាឧទាហរណ៍ស្រាប់និន្នាការខ្លាំងក្លារបស់លោកហ៊ុនសែនទៅខាងចិននៅពេលនោះត្រូវបានពលរដ្ឋវៀតណាមជាអ្នកលេង Facebook ខ្លះចេញមករិះគន់លោកហ៊ុនសែនចំតែម្ដងដោយចាត់ទុកលោកហ៊ុនសែនថាជាមនុស្សរមើលគុណក្បត់នឹងប្រទេសវៀតណាមដែលធ្លាប់បានជួយជ្រោមជ្រែងលោកនៅក្នុងអតីតកាលក៏ប៉ុន្តែភាសារិះគន់ធ្ងន់ធ្ងរដូចនេះគេមិនធ្លាប់បានឮចេញពីមាត់របស់អ្នកនយោបាយវៀតណាមនោះឡើយ ទោះជាយ៉ាងណាជាការឆ្លើយតបទៅកាន់ពលរដ្ឋវៀតណាមហើយប្រហែលជាទៅកាន់រដ្ឋាភិបាលវៀតណាមដែរក៏ថាបានគឺលោកហ៊ុនសែនហាក់មិនបានទុកមុខទុកមាត់ឲ្យវៀតណាមដែលជាមិត្តចាស់ជិតស្និទ្ធបំផុតនោះដែរលោកហ៊ុនសែនបានឆ្លើយបែបឌឺដងទៅវិញថាវៀតណាមមិនមែនជាឪពុករបស់លោកហើយក៏មិនមែនជាស្ដេចឬក៏ជាចៅហ្វាយនាយរបស់លោកនោះដែរអ្នកដែលលោកត្រូវស្មោះត្រង់ជាមួយគឺពលរដ្ឋខ្មែរព្រះមហាក្សត្រ និងប្រពន្ធរបស់លោកហ៊ុនសែនសូមកុំឲ្យវៀតណាមយករឿងរ៉ាវផ្ទៃក្នុងរបស់ខ្លួនមកទម្លាក់កំហុសលើរូបលោកចំណែកក្រសួងការបរទេសកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសពលរដ្ឋវៀតណាមចំពោះការប្រមាថមកលើលោកហ៊ុនសែនផងដែរគេពិបាកប្រកែកណាស់ថាទំនាក់ទំនងរវាងលោកហ៊ុនសែននិងចិនមានភាពល្អប្រសើរជាងទំនាក់ទំនងរវាងលោកហ៊ុនសែននិងរដ្ឋាភិបាលវៀតណាមក្នុងពេលបច្ចុប្បន្ន អ្នកជំនាញផ្នែកទំនាក់ទំនងអន្តរជាតិរបស់វៀតណាមខ្លះចាត់ទុកកម្ពុជាថាជាសម្ព័ន្ធមិត្តរបស់ចិននៅក្នុងតំបន់រួចទៅហើយដោយសារតែពួកគេមើលឃើញថាកម្ពុជាមានទំនាក់ទំនងល្អជាមួយចិនស្ទើរគ្រប់វិស័យ
តាំងពីនយោបាយការទូតសេដ្ឋកិច្ចពាណិជ្ជកម្មជំនួយបរទេសសមុទ្រចិនខាងត្បូងគម្រោងខ្សែក្រវ៉ាត់និងផ្លូវនិងកិច្ចសហប្រតិបត្តិការផ្នែកយោធាព្រោះតែបច្ចុប្បន្នចិនគឺជាអ្នកផ្ដល់ជំនួយផ្នែកយោធាច្រើនជាងគេមកដល់របបលហ៊ុនសែនបើប្រៀបធៀបជាមួយនឹងប្រទេសវៀតណាមដែលជាមិត្តចាស់អាចទទួលបានផលច្រើននៅក្នុងទំនាក់ទំនងជាមួយនឹងចិនរាប់តាំងពីនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មការទូតជំនួយការបរទេសនិងយោធាហើយជាពិសេសចិនក៏អាចជាមហាអំណាចដែលអាចការពាររបបលហ៊ុនសែនតាមរយៈការទទួលស្គាល់ភាពស្របច្បាប់នៃរបបរបស់លោកបើទោះបីជាលោកបំផ្លាញលទ្ធិប្រជាធិបតេយ្យឬក៏ធ្វើទុកបុកម្នេញលើសកម្មជននយោបាយសិទ្ធិមនុស្សនិងសង្គមស៊ីវិលយ៉ាងណាក្តីរឿងនេះចិនបានធ្វើជាច្រើនដងរួចបើហើយទោះបីយ៉ាងណាក៏ដោយរបបលហ៊ុនសែនហាក់មិនបានបោះបង់ចោលប្រទេសវៀតណាមទាំងស្រុងនោះដែរគេសង្កេតឃើញថាការផ្លាស់ប្ដូរដំណើរទស្សនកិច្ចរវាងថ្នាក់ដឹកនាំនិងមន្ត្រីកំពូលនៃប្រទេសទាំងពីរនៅតែបន្តកើតមានជាហូរហែភាគីទាំងពីរនៅតែបន្តរក្សាទំនាក់ទំនងល្អនៅក្នុងការជំរុញការផ្ដោះប្ដូរពាណិជ្ជកម្មនិងវិនិយោគជាពិសេសនៅស្ទើរតែរាល់ជំនួបថ្នាក់ដឹកនាំនយោបាយនៃប្រទេសទាំងពីរគេតែងតែប្រាជ្ញាគោរពនៅឯករាជ្យអធិបតេយ្យបូរណភាពទឹកដីការមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងនៃប្រទេសរៀងៗខ្លួនការមិនអនុញ្ញាតឲ្យភាគីណាមួយប្រើប្រាស់ទឹកដីសម្រាប់បង្កអសន្តិសុខដល់ប្រទេសទាំងពីរនិងការសន្យាដោះស្រាយជម្លោះរវាងប្រទេសទាំងពីរដោយសន្តិវិធីជាដើមទំនាក់ទំនងរវាងថ្នាក់ដឹកនាំខេត្តរបស់កម្ពុជាជាមួយនឹងថ្នាក់ដឹកនាំខេត្តដែលជាប់ព្រំប្រទល់ជាមួយនឹងប្រទេសវៀតណាមក៏មានដែរមានការបង្កើនកិច្ចសហប្រតិបត្តិការថែរក្សាសន្តិសុខនៅតាមព្រំដែនការបង្ក្រាបការជួញដូរមនុស្សនិងគ្រឿងញៀនជាដើមលើសពីនេះភាគីវៀតណាមក៏តែងតែស្នើឲ្យរដ្ឋាភិបាលកម្ពុជាជួយមើលថែទាំពលរដ្ឋវៀតណាមឲ្យដូចប្រជាពលរដ្ឋដទៃទៀតដែលកំពុងរស់នៅលើទឹកដីកម្ពុជាក្រៅពីនោះជនជាតិវៀតណាមក៏ត្រូវបានរបបលហ៊ុនសែនអនុញ្ញាតឲ្យបង្កើតសមាគមនៅស្ទើរតែគ្រប់ខេត្តក្រុងទូទាំងប្រទេសខណៈដែលស្ទូបអនុសាវរីយ៍មិត្តភាពកម្ពុជាវៀតណាមក៏ត្រូវបានសាងសង់ពាសពេញប្រទេសផងដែរបើនិយាយអំពីកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់វិញកម្ពុជានិងវៀតណាមក៏នៅមានចំហរួមនៅក្នុងរឿងខ្លះដែរដូចជាការរួមគ្នាប្រឆាំងទៅនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅខ្សែទឹកខាងលើនៃទន្លេមេគង្គរបស់ប្រទេសឡាវដែលអាចបង្កផលប៉ះពាល់ដល់កម្ពុជានិងវៀតណាមដែលស្ថិតនៅខ្សែទឹកខាងក្រោមនៃទន្លេមេគង្គកម្ពុជាមិនអាចបោះបង់ចោលវៀតណាមបានទាំងស្រុងនោះទេក្រៅតែពីជាសមាជិកអាស៊ានដូចគ្នានិងជាប្រទេសជិតខាងភូមិផងរបងជាមួយគ្នាកម្ពុជានៅមានរឿងសំខាន់សំខាន់មួយចំនួនដែលត្រូវដោះស្រាយជាមួយភាគីវៀតណាមជាពិសេសគឺការដោះស្រាយបញ្ហាព្រំដែនគោកដែលនៅសេសសល់និងព្រំដែនទឹកប្រកបដោយភាពចម្រូងចម្រាសរហូតមកទល់នឹងពេលនេះភាគីកម្ពុជានិងវៀតណាមសម្រេចបានការបោះបង្គោលព្រំដែនគោកចំនួន 84% រួចបើហើយចំណែកព្រំដែនទឹកវិញគឺនៅទាំងស្រុងតែម្ដងអ្នកវិភាគធ្លាប់មើលឃើញថាភាពមិនចុះសម្រុងគ្នារវាងអ្នកនយោបាយខ្មែរអំពីការកំណត់ព្រំដែនជាមួយនឹងប្រទេសវៀតណាមអាចនឹងធ្វើឲ្យមានបញ្ហាបោះបង្គោលព្រំដែននេះអូសបន្លាយពេលយូរអង្វែងបន្តទៀតក្នុងពេលជាមួយគ្នានេះភាគីវៀតណាមហាក់នៅមិនទាន់មានភាពស្មោះត្រង់ជាមួយនឹងកម្ពុជាអំពីការដោះស្រាយបញ្ហាព្រំដែននេះនៅឡើយទេជាញឹកញយវៀតណាមបានលួចសង់បន្ទាយឬក៏ប៉ុស្តិ៍យាមនៅលើតំបន់សឬតំបន់មិនទាន់ដោះស្រាយរួចរាល់នៅតាមបណ្ដោយព្រំដែនរហូតទាល់តែកម្ពុជាតវ៉ាខ្លាំងទើបអាជ្ញាធរវៀតណាមព្រមរុះរើដកចេញទៅវិញទង្វើទាំងនេះបានធ្វើឲ្យពលរដ្ឋខ្មែរបន្តមានមន្ទិលសង្ស័យចំពោះមហិច្ឆតាលួចទឹកដីខ្មែរពីសំណាក់ប្រទេសវៀតណាមមែនតែនទៅនៅពេលដែលនិយាយដល់រឿងទឹកដីពលរដ្ឋខ្មែរមិនដាល់ទុកចិត្តវៀតណាមម្ដងណាឡើយហើយពលរដ្ឋខ្មែរមួយភាគធំក៏មិនចង់ឲ្យរដ្ឋាភិបាលកម្ពុជាមានភាពល្អងល្អើនខ្លាំងពេកជាមួយនឹងរដ្ឋាភិបាលវៀតណាមនោះដែរព្រោះខ្លាចថាកម្ពុជាអាចធ្លាក់ក្នុងអន្ទាក់កលល្បិចរបស់វៀតណាមដូចក្នុងពេលអតីតកាលទោះយ៉ាងណាការបែកទឹះដៅរបស់កម្ពុជាទៅជិតស្និទ្ធជាមួយនឹងប្រទេសចិនជ្រុលហួសហេតុពេកក៏កំពុងបង្កជាការបារម្ភសម្រាប់ប្រជាពលរដ្ឋខ្មែរផងដែរការពិតណាស់ទាំងប្រទេសវៀតណាមក្តីទាំងចិនក្តីសុទ្ធតែធ្លាប់បានចូលរួមបង្កការលំបាកនិងវិនាសកម្មនៅកម្ពុជាក្រៅពីធ្លាប់បានធ្វើបាបសង្កត់សង្កិនពូជសាសន៍ខ្មែរនៅក្នុងពេលអតីតកាល
វៀតណាមក៏បានលើបយកទឹកដីខ្មែរស្ទើរមួយចំហៀងនគរនៅកម្ពុជាក្រោមធ្វើឲ្យខ្មែរក្រោមជាម្ចាស់ស្រុករស់នៅខ្វះសិទ្ធិសេរីភាពលើទឹកដីកំណើតដូនតារបស់ខ្លួនរហូតមកដល់ពេលបច្ចុប្បន្នរីឯវត្តមាននៃជនជាតិវៀតណាមនៅលើទឹកដីកម្ពុជាបច្ចុប្បន្ននៅតែបន្តធ្វើឲ្យពលរដ្ឋខ្មែរមានក្តីបារម្ភនិងពុំសូវសប្បាយចិត្តនោះឡើយចំណែកចិនវិញចិនធ្លាប់បានគាំទ្ររបបខ្មែរក្រហមដែលប្រព្រឹត្តអំពើប្រល័យពូជសាសន៍នៅកម្ពុជាក្នុងពេលដែលពួកគេកាន់អំណាចរីឯក្នុងពេលបច្ចុប្បន្នក៏មានពលរដ្ឋខ្មែរមិនតិចទេដែលរងទុក្ខវេទនាបាត់បង់ដីធ្លីស្រែចម្ការផ្ទះសម្បែងប្រទេសបាត់បង់ធនធានធម្មជាតិធនធានរ៉ែនិងការបំផ្លិចបំផ្លាញបរិស្ថានដោយសារការវិនិយោគរបស់ក្រុមហ៊ុនចិននេះគេនៅបន្តនិយាយដល់បញ្ហាអសន្តិសុខជាច្រើនបង្កឡើងដោយជនជាតិចិនរស់នៅក្នុងទឹកដីកម្ពុជាផងនោះទេរដ្ឋាភិបាលចិនក៏មិនដែលរវីរវល់ដល់រឿងអធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជានោះដែរបើទោះបីជាចិនក៏ជាប្រទេសម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ក្តីជារួមលោកហ៊ុនសែនហាក់មិនបានបោះបង់វៀតណាមចោលទាំងស្រុងនោះទេប៉ុន្តែនៅក្នុងពេលជាមួយគ្នាលោកហ៊ុនសែនក៏បានព្យាយាមបង្កើនភាពស្និទ្ធស្នាលជាមួយចិនជ្រុលហួសហេតុពេកដែរដែលធ្វើឲ្យពលរដ្ឋខ្មែរមួយចំនួនធំមានការបារម្ភអំពីជោគវាសនារបស់ប្រទេសកម្ពុជានៅចំពោះមុខការប្រកួតប្រជែងឥទ្ធិពលភូមិសាស្ត្រនយោបាយរបស់ប្រទេសមហាអំណាចនៅក្នុងតំបន់ការប្រកាន់ភ្ជាប់នូវគោលការណ៍មិនយកប្រទេសណាជាសត្រូវការប្រកាន់ភ្ជាប់នូវគោលនយោបាយការបរទេសអព្យាក្រឹតអចិន្ត្រៃយ៍មិនចូលបក្សសម្ព័ន្ធនិងសន្តិសុខសហវិជ្ជមានជាមួយនឹងប្រទេសជិតខាងនិងប្រទេសផ្សេងទៀតនៅលើពិភពលោកយ៉ាងពិតប្រាកដមួយត្រូវបានគេមើលឃើញថាជាជម្រើសដ៏ល្អបំផុតសម្រាប់ប្រទេសកម្ពុជានៅពេលបច្ចុប្បន្នខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន